ាកុងកែវមរកតដែលជាអតីតបេក្ខជននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3នឹងជាដៃគូចម្រៀងជាមួយនឹងលោកវង្សឋានន្តនឹងចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះកញ្ញាកុងកែវមរកតនឹងរៀបរាប់ពីជីវិតតស៊ូការពុះពៀរក្នុងវិស័យសិល្បៈព្រមទាំងអាត់កំបាំងផ្ទាល់ខ្លួនដល់ទស្សនិកជនដូច្នេះកុំភ្លេចរង់ចាំតាមដានការបកស្រាយរបស់តារាកិត្តិយសយ៉ាងទាំងអស់គ្នាកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និង Khmer Talking នៅល្ងាចថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់ហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី28ខែតុលានៅវេលាម៉ោងដដែលកម្មវិធីនេះឧបត្ថម្ភដោយស្វាងាអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាហូវកម្លាំង